អ្នកភូមិកតតគុំគំភុនស្រុកសេសានបានប្រទះឃើញឆើមួយដាមកប់នៅក្នុងដីคล้ายទៅជាថ្មដែលមានអាយុកាលរាប់ពាន់ឆ្នាំមកហើយឆើកប់នៅក្នុងដីប្រវែងជាង20ម៉ែត្រដែលអ្នកភូមិអះអាងថាមានអាយុកាលជាច្រើនពាន់ឆ្នាំបានคล้ายទៅជាថ្មហើយដែលប្រជាពលរដ្ឋជំនឿចិត្តព្រៅ នរមគ ਨੇ អភិរិយតុគជាសម្បត្តិវប្បធម៌ផ្នែកសាសនានិងចម្រើនឲ្យវិស័យទេស្ចខណៈពិនិត្យឃើញថាសម្បត្តិធម្មជាតិមួយនេះកំពុងវិវត្តពីថ្មទៅជាដាច់បន្ថែមទៀតលោកភូមុតតំណាងឲ្យព្រជាបុរដ្ឋអ្នកភូមិជន់ចិត្តប្រូវបានបញ្ជាក់ថាទីតាំងថ្មកាត់ពីឈើនេះនៅចំណុចខ្នងភ្នំនាងតែងស្ថិតក្នុងភូមិកាតូតឃុំកំពុនស្រុកសិសាន ដែលជាសម្បត្តិធម្មជាតិមួយមានអាយុកាលមិនក្រោម2000ឆ្នាំនោះទេហើយក៏ຈັດទុកជាធនធានដ៏កម្រមួយដែលបានរកឃើញនៅក្រំដីដោយសារតែការជីកកកាយទីទួលយកដីមកធ្វើផ្លូវមានចម្រៅពី6ទៅ7ម៉ែត្រលោកបានបន្ថែមថាប្រជាពលរដ្ឋនឹងអាជ្ញាធរពាក់ព័ន្ធនៅក្នុងភូមិកាតុតរិះរកវិធីអភិរក្សទុកសម្រាប់កូនចៅចំនួនក្រោយឲ្យបានឃើញនឹងបានស្គាល់ ព្រោះថ្ងៃអនាគតវានឹងคลាយទៅជាវត្ថុមានដំណ័យនៅក្នុងភូមិលោកសវ័នពិសិដ្ឋអភិបាលស្រុកបានអោយបងប្អូនជន់ចិត្តនៅភូមិកាតូតនាំគ្នាអបិរិយឲ្យបានគង់វងព្រោះវាមានដំណ័យទៅលើវិស័យទេសចរអាចតែក្តែងជាមកទស្សនាបានហើយសហគមន៍ជន់ចិត្តតាមភ្នាក់តិចប្រូវត្រូវរួមគ្នាៀបចំអភិវត្តដំណន់នេះជាដំណន់រំនៃឋានបែបវប្បធម៌លោកបន្ទរថា កីតទួលដែលเติบរកឃើញជាថ្មនេះគណៈកម្មការភូមិឃុំស្រុកទទួលបានការឯកភាពពីអភិបាលខេត្តឲ្យរៀបចំជាទីសក្ការៈជំនឿចិត្តដើមព្រះតិចផងនិងអាចបងកើតជាគន្លែងវត្តគរីរុក្ខារាមកតូតដើម្បីការពីសម្បត្តិធម្មជាតិឲ្យបានសំតាមបំណងរបស់ប្រជាប្រិយជនបាន លោកខាវិនមេភូមិជុនជីតកតតបានគមត្រការបដិបដាមរៀបចំតំបន់តេស្តចនៅលើក្នុងភូមិនាងតៃនេះហើយប្រជាពលរដ្ឋជុនជីតដើមភិកតិចនិងរួមគ្នាស្ way <Sanly> រកការជួយវិនិយោគពីអ្នកពពាន់ផ្សេងផ្សេងបន្ថែមទៀត ដើម្បីឲ្យដំណើរការទៅបានឆាប់សម្រាប់ប្រយោជន៍ជនជាតិដើមភាគតិចកំពុងរស់នៅភូមិកាតុតនេះជ្រើថ្មនេះមានទំហំមុខកាត់2ម៉ែត្រប្រវែងប៉ាន់ស្មានជាង20ម៉ែត្រត្រូវបានក្រុមហ៊ុនធ្វើផ្លូវកាយយកដីប្រទះឃើញកាលពីខែកក្ដាឆ្នាំ2024កន្លងទៅគណៈកម្មការកាយដីចម្រើប្រមាណ7 10ម៉ែត្រ នៅលើទីតួក្នុងភ្នំនាងតែងក្នុងភូមិកតូតដែលចូលពីចំណុចផ្លូវជាតិលេខ7ស្ទឹងត្រែងរតនគិរីប្រមាណជាង3គីឡូម៉ែត្រហើយឈើថ្មនេះមានស្ថានរុករាងឈើคล้ายជាថ្មដែលចាស់ទុំពីបុរាណហៅថាដើមកគីថ្ម NX Auto មានលក់នូវទទួកម្ម៉ងឡានអគិសនីគ្រប់ប្រភេទសូនត្រំនាក់តំណង012និង016 988234